សោមបង្ការការប្រុងប្រយ័តផងប៉ុន្មានថ្ងៃខាងមុខនេះភ្លៀងនឹងបន្តធ្លាក់ស្ទើក្រុមទីកណ្តាលជាបន្តបន្តនៃទឹកដីព្រះរាជាណាចក្រកម្ពុជាសេវាគុំប្រិមတ်វុលមកកាន់នីតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បាទប្រិមတ်ពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផង ដើម្បីតទួលបាននូវព័ត៌មានថ្មីគឺបន្តបន្តទៅទៀតនៅក្នុងដែនរាជវិទ្យានីភូមិពេញយោងតាមការវិវត្តជាក់ស្ដែងនៃស្ថានភាពអាកាសធាតុបានបង្ហាញឲឃើញថាចរឡងសម្ពាធទាបឥណ្ឌានិងរំកល់ធ្លាក់ចុះជាមួយនឹងប្រព័ន្ធសម្ពាធ ITCZ ដែលបានអុសបន្លាយនៅ phía ខាងជើងប្រទេសថៃឡាវនិងវៀតណាមដែលភ្ជាប់ជាមួយនឹងសម្ពាធថត់នៅក្នុងสมុតចន្ទ phía ខាងត្បូង នឹងរបបខ ճ លមួសងនេរដីក្នុងកម្រិត២មជ្ឈមទៅបង្គូលក្ខណៈបែបនេះនឹងធ្វើឲ្យព្រះរាជជំនអាចកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែសីហាឆ្នាំ2022ផ្លៀងនិងបន្តធ្លាក់ក្នុងសភាពជាលក្ខណៈ local ស្ទើរគ្រប់ទីគ្រប់កន្លែងជាបន្តបំពើក្នុងកម្រិតទីតិចទៅបង្គូនឹងច្រើនដែរលើង សរថានក្នុងស្ថានភាពបែបនេះអាចបណ្ដាលធ្វើឲ្យដំបានទីរងទឹកភ្លៀងនៅបណ្ដាខេត្តមួយចំនួនដែលក៏ឡោមមកទទួលបាននូវបរិមាណទឹកភ្លៀងបអង្គូនិងចរានរួចមកហើយរួមបន្តែមបរិមាណកាលឡើងទៀតដែលជាហេតុបង្កើតឡើងនៅចំនួនទឹកភ្លៀងសារជាថ្មីមានជាអាចខេត្តកំពង់ធំព្រះវិហាររតនគិរីស្ទឹងត្រែងក្រចេះត្បូងឃ្មុំកំពង់ចាម នឹងខេតឧត្តរមានជ័យជាដើមអាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមក្រសួងពាក់តាមស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនទទួលជ្រាបជាព័ត៌មាននិងបង្កើតការប្រុងប្រយ័ត្នឲ្យបានខួរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគ្មានអីទេក្រៅពីការចែករំលែកនូវព័ត៌មានឲ្យបងប្អូនត្រៀមបាទត្រៀមទាំងអស់គ្នាណាបងប្អូនណាបាទយើងមានភ្លៀងធ្លាក់នៅកម្ពុជា បាទគឺមានរយៈពេលពីថ្ងៃទី15ដល់ថ្ងៃទី19អញ្ចឹងគឺមានពេលប្រាំ៦៧ថ្ងៃឯណោះបាទនៅព្រៃមាត់ណាបាទអញ្ចឹងសូមបង្កើនការប្រុងប្រយ័ត្នបាទការប្រុងប្រយ័ត្នអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងបាទតំណឹង program នេះបងប្អូនចូល room បាទបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើមិនជាលើកទៅលើកនោះបាទត្រូវខុស ដោយប្រកាសណាមួយនោះក៏សូមខន្តីអភ័យទោសបើពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តតទៅទៀតនៅក្នុងឆានែលនេះជាចុងក្រោយបានសូមជម្រាបលា